ាត់ស្ដាងដាក់លើប៉ុយប៉ែនខេត្តព្រះសីហនុជ័យខ្ញុំជាបជាពរដ្ឋផ្លូវរថភ្លើងថាផ្លូវរថភ្លើងខ្សែកណ្ដាលអញ្ចឹងខ្ញុំចង់ធ្វើការតវ៉ានេះថាជាលោកខែពីម្ដងនេះដើម្បីចូលតាឡាក្រុងដើម្បីឲ្យមានដំណោះស្រាយមិនចង់ឲ្យមានបញ្ហាធ្វើការតវ៉ាបន្តទៀតទេអញ្ចឹងចង់ឲ្យមានអាជ្ញាធរនឹងគឺមានឯកសារគ្រប់គ្រាន់ដើម្បីរបស់ប្រជាពលរដ្ឋបាទអញ្ចឹងខ្ញុំថ្ងៃនេះខ្ញុំធ្វើការតាមខែពីម្ដងចូលតាឡាក្រុងទៅបាទដើម្បីឲ្យមានដំណោះស្រាយមិនចង់ឲ្យមានធ្វើការតវ៉ាមាន5ថ្ងៃអញ្ចឹងខ្ញុំចង់ឲ្យមានពាក្យបណ្ដឹងចូលតាឡាក្រុងហ្នឹងអូខេហើយសំខាន់លើអាញាធរទេបើសិនជាគាត់ដកដកជារឿងរបស់គាត់ទេអញ្ចឹងណាអញ្ចឹងខ្ញុំគាត់ណាជាពជាពលរដ្ឋចូលតាមផ្លូវច្បាប់